4ខំធំនៅតាមបងនេះចង់ប៉ិនប៉ិនក៏ដៃនេះបានមើលមើល1 2 3 4 5អានេះអត់កើតជំងឺទេនេះដើមនេះអត់មានជំងឺណាចាំយើងទៅព្រោះអាដើមមានជំងឺវាមើលមិនវិញតែឡើយយើងមកកាយអាដើមរួញម្ដងអានេះមានរោគណាអានេះយើងមើលមកសើធំនេះខ្លីខ្លីទៀតនេះឯដើមធំណាស់ប៉ុនធំជាងមុនបាទអានេះហើយនាំបងប្អូនមកមើលមុំមើលដលងហើយខ្ញុំជិតធៀបមើលដលងហើយអត់កើតជំងឺហើយនឹងអាដើមកើតជំងឺហើយយើងកាយមើលហើយពួយដូចគ្នាឬក៏តតដូចគ្នាចឹងខ្ញុំកាយដើមល្អដូចគ្នាកាយអាហាជំងឺកាយមើលអាដើមមានជំងឺប៉ុន្តែវាល្អវាធំដូចគេហើយនឹងខ្ញុំកាយមើលអាដើមល្អហើយធំដូចគ្នាចឹងតើតាមើលវាខុសគ្នាមិនខ្ញុំបងចាំខ្ញុំរអាដើមកតលមួយណាដែលវាកាត់ជំងឺតែវាដើមធំតែយើងដកអត់ជំងឺសិនអើយដកច្រឡំអត់ដកទេអើយកាយជិះកាយអាដើមណាអត់មានជំងឺតើវាមើលប៉ុណ្ណាណាតែមើលយើងមើលអាដើមណាវារៀងល្អមិនយល់ល្អពេកល្អហ្មងមិនព្រោះតាមអាម៉ូសិកតែកាម៉ូសិកវាសុំមានណាធំសុំមានកុលធំមកនេះមិនដែរប៉ុណ្ណានេះតើកាយនេះហ្មងមើលសកាយនេះមើលមានប៉ុណ្ណាអត់សូវមានមើលគើមានតែរឹសមើលអត់សូវមានមើលបងណា4ធំធំនៅតាមបងនេះចង់ប៉ិនប៉ិនក៏ដៃហ៎អឺសៅមានមិនអស់ជាល្អប្រមាណដើមទូចទូចដែរណាដើមទូចទូចដែរបងប្អូននេះមើមបានមិនមើមធំធំណាស់តានេះបានមើមមើ1 2 3 4 5 6 7 8 9 10 11 12ដែរទូចទូចនេះនេះដើមប៉ុណ្ណឹងបងប្អូននេះដើមវាមិនសូវធំហ្មងទូចទូចដែរក៏តលបងប្អូននេះអានេះអត់កើតជំងឺទេនេះដើមនេះអត់មានជំងឺណាចាំយើងទៅព្រោះអាដើមមានជំងឺវាមើលមិនវិញបងប្អូនបានប៉ុណ្ណឹងមើលកតលអានេះពុទ្ធកតលពុទ្ធម្សៅអានេះមើលប៉ុណ្ណេះឡើងចង់ម្សៅហ្នឹងស្ងោបានណានេះស្ងោហូបបានផុយដាក់ផុយព្រិចមកអានេះអត់ច្រឹបច្រឹបទេដាក់ដល់ផុយហ្មងប្រឡងប៉ុណ្ណេះតែប៉ុណ្ណេះដាក់ដល់ហ្នឹងឆ្ងាញ់មកឆ្ងាញ់ផុសល្អហ្មងតើបងនេះទៅយើងទៅរកកតដែរតែកើតជំងឺតែលុបវិញសិនតែឡើយយើងមកកាយអាដើមរួញម្ដងនេះឡើយយើងទៅឃើញអាដើមរួញដែលមានទំហំប៉ុណ្ណាដើមរួញមិញហ៎ជាមួយតាមានមើមប៉ុណ្ណា
នេះរយយ៉ាងកាយអានេះកាយអានេះមកអានេះគល់ធំដែរនេះគល់ធំដែរចាំមានមើមអត់តែមកកាយអាហ្នឹងមើលដើមធំណាស់នេះប៉ុណ្ណឹងហើយតែមិនដឹងវាមានមើមអត់ចាស់មួយហ្នឹងដើមមានជំងឺតាំងពីតូចបងប្អូនតែមុននោះអត់មានជំងឺទេចាស់ប៉ះជើងជំងឺមើលចាស់ចំអានេះចង់ច្រើនជាងអត់ជំងឺទេបី3បាន3ហ្នឹងណាមួយដៃក្តាំងដល់កបាយហើយមកនេះណត់អានេះជន់លើទំកាត់មើមស្អរិអានេះមានរោគណានេះយើងអើតាមតលមានរោគមើមសើធំនេះខ្លីៗទៀតនេះឯដើមធំណាស់ប៉ុនធំជាងមុនទៀតនេះមើមប៉ុណ្ណឹងកាត់ចុះបងដៃក្តាំងវិញនេះចឹងចាញ់ឯដើមគេអត់កាត់រោគហើយចឹងនេះនេះវាមើមវាមើមដែរតែវាមិនច្រើននេះតែសាយតែសាយហ្នឹងតែនេះការប្រៀបធៀបពួយដូចគ្នាហើយតែមួយមានរោគតែមួយអត់រោគនេះអញ្ចឹងរួញជំងឺរួញក៏វាខាត់បន្តផលជាងដែរបងប្អូនណាបាទជាយើងអាចដូរដើមទៅឆ្នាំក្រោយក្រោយខ្ញុំឆ្នាំក្រោយដូរដែរហ្នឹងនេះពួយកតតឡានេះឆ្នាំនេះខាត់ឆ្នាំទៀតហើយបាទរោគច្រាមអីនេះដើមមានតែប៉ុណ្ណឹងបងប្អូនវីដេអូ